ដែរបែរអត់ដាក់អូខេដាក់លុយពេលខ្លួននេះខ្ញុំទៅចောက်ទៅខ្ញុំរែងដៃពេញទឹកស្គមទៅទីខាងខាងប្រេងចាំដូចតែគ្នាThank you.
ាដូចកាត់ទៅក្រុមក្រុមអត់ដាក់ពីចប់ពីចប់ម៉ែអត់ម៉ែហូបបាយដូចគេតហើយมือมือไว้ขอให้ยิ้มจังอ่ะ